everyone នៅក្នុងវីដេអូនេះដែរខ្ញុំនឹងបង្ហាញអ្នកនរគ្នាតាក់ទងពីរបៀបក្នុងការបដូរឈ្មោះកុំព្យូទ័រអូខេអញ្ចឹងនេះគឺជាកុំព្យូទ័ររបស់ខ្ញុំដែលមានឈ្មោះនៅខាងក្រោមហ្នឹងគឺវាមានឈ្មោះវែងកតុយញ៉ៃញ៉ៃច្រើនអញ្ចឹងទៅណាអញ្ចឹងខ្ញុំចង់ធ្វើការបដូរឈ្មោះវាបានអ្នកនរគ្នាចូលទៅកាន់ remote ហ្នឹងមកចូលមើល my computer ហើយអូខេយើងជិះផ្ដើមនេះគឺជាឈ្មោះមិនអញ្ចឹងហ៎បាទអ្នកនរគ្នាចុចតែ change ហើយត្រង់កន្លែង computer name អ្នកនរគ្នាវាបញ្ចូលនៅឈ្មោះ computer ដែលអ្នកនរគ្នាចង់កំណត់អូខេបាទអូខេចេញខ្ញុំកំណត់ឈ្មោះនឹងមកឧទាហរណ៍ថាអូខេខ្ញុំវាចូលមកអញ្ចឹងអ្នកនរគ្នាវាអីក៏បានដែរតែចិត្តអ្នកនរគ្នាទេអូខេអញ្ចឹងអូខេឥឡូវខ្ញុំវាយបន្ទាប់ពីយើងវារួចហើយអ្នកនរគ្នាចុចពាក្យថាអូខេមកបាទអញ្ចឹងវាទាមទារយើងធ្វើការ restart ណាឥឡូវនេះយើងចាប់ផ្ដើមចុចអូខេមកបាទខ្ញុំចាប់ផ្ដើមធ្វើការ restart មកឬក៏យើងចុចលើអូខេនឹងក៏បានដែរហើយខ្ញុំធ្វើការ restart បាទអញ្ចឹងនៅពេលដែលធ្វើការ restart នឹងមកវានឹងចាប់ផ្ដើមអូខេឥឡូវកុំព្យូទ័រយើង restart រួចហើយឥឡូវយើងមកមើលកុំព្យូទ័ររបស់យើងអ្នកគ្នាអូខេឥឡូវវាបង្ហាញហើយអូខេអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅវីដេអូមួយនេះហើយខ្ញុំ Rorfin នឹងជួបអ្នកទាំងអស់គ្នានៅវីដេអូបន្តទៀតសូមអរគុណសូមជម្រាបលា